អឺបងធ្លាប់ខូចចិត្តរឿងស្នេហាធំបំផុតនៅពេលហ្នឹងបងបានតាកតងស្គាល់នៅរៀបរៀងនៅឆ្នាំ2013ចាកាប់ទៅយើងអ្នកនៅស្រុកជាមួយគ្នាបាទហើយចាស់ទុំសងខាងក៏បានដឹងលើដែរហើយអាចថាកាប់ទៅប្រវត្តិលក្ខណៈថាអភិជនជួចត់ដែរអញ្ចឹងណាវាមិនមែនថាអ៊ីជូបស្នេហាស្មោះស្ម័គ្រឯងមួយឆ្នាំពីរឆ្នាំទៀតគាត់នឹងរៀបចំឲ្យចាតែនៅពេលដែលថ្ងៃមួយអានោះនិយាយឲ្យខ្ញុំអិលលំអិតតិចណាបាទអញ្ចឹងដូចក្នុងសាច់រឿងអញ្ចឹងថ្ងៃមួយខ្ញុំហើយនឹងគាត់ទៅចូលរួមពិធីមង្គលការជាមួយគ្នាបងប្អូនគាត់ណាការខាងបងប្អូនគាត់ទៅហៅគាត់ហៅបងទៅបាទដល់ពេលដែលគាត់ទៅធ្វើខ្លួនគាត់ទៅ make up គាត់ថាម៉ោង10ឲ្យយើងទៅយកពូននៅខាងស្រុកហ្នឹងគេម៉ោង10គេចាត់អាំស៊ីដល់បាយហើយការហ្នឹងសុំនិយាយស៊ីស៊ីដល់ពេលដែលម៉ោងជិត10នេះបងទៅយកពុបវាចាយដល់អីមានរថយន្តមួយគាត់ទៅដល់ដែរហើយចាយដល់គាត់ដើរចេញមកខាងឆ្វេងឡានខាងស្ដាំនិយាយដូចរឿង MV រឿងយំទៅតាច់រឿងយំចម្លែកចម្លែកបតោបងអូយដូច MV ដូចក្នុងរឿងសុទ្ធមកដូច MV ហើយនៅពេលហ្នឹងគាត់ចូលទៅណាវិញនៅពេលហ្នឹងគាត់ចូលស្លាញ់កាក់ហើយគាត់អត់មកឆ្វេងស្ដាំខាងនេះឡានហើយខាងនេះម៉ូតូនៅពេលអញ្ចឹងហើយបងក៏អត់ហៅដែរបងចាំមើលថាពេលហ្នឹងគាត់ទៅខាងណាចុងក្រោយបងនិយាយទៅបងសប្បាយចិត្តខ្លាំងណាស់អូគាត់ចេញមកគាត់ឡើងឡានបាត់អូជិះយាយតងស្មារគាត់បើចង់គ្រួឆ្កែដែរតែក្នុងចិត្តយើងក៏ជឿជាក់ដែរថាគេមិនឡើងម៉ូតូយើងទេតាមត្រូវដល់ស្បែកជើងគប់ពីគេដូចឡានហើយមានសន្តិភាពពេលហ្នឹងហើយទៀតមានរឿងអីទៀតចាក់ឡើងបន្តទៀតនៅពេលហ្នឹងនៅពេលតែដល់ទៅដល់រោងការពឹបអង្គុយຕົកចិត្តគ្នាអង្គុយຕົកចិត្តនេះទៀតអង្គុយຕົកចិត្តគ្នាបងសឹងតែហក់ទៅវាយអាមួយបាក់ឡានហ្នឹងតែអ្នកនៅក្នុងកាយយើងនៅកាយຕົកមកពួកម៉ាចេះតែគិតថាគុំឲ្យកម្មវិធីគេចាគុំកម្មវិធីគេពងឲ្យចាប់ឲ្យសេរីសុខស្ដីយើងកុំឲ្យទៅរំខានអញ្ចឹងតែក្នុងចិត្តគឺវាឆេះអស់ហើយលែងគិតថាកម្មវិធីលែងគិតស្អីហើយចាពេលហ្នឹងបងយំអើយយំហើយជា2ថ្ងៃអត់ស្មានយំ2ថ្ងៃយំអូយនិយាយស៊ីមហ្នឹងមកតែខ្ញុំគិតទៅមកឯងធូរថ្លៃដែរហ្នឹងអ្នកស្រីនឹងឈួតណាបងគាត់ថាគាត់ណាត់ឡាននឹងទៅយកគាត់ទេចាចុះគាត់បាននិយាយទូរស័ព្ទមកយើងឯងថាបងហ្មងត្រូវទៅយកគាត់អញ្ចឹងយើងទៅយកតាមការណាត់របស់គាត់មក10ដុល្លារចុះហ្មងទៅទៅអីទៀតបើគេឡើងឡានហីនិយាយដល់មកនេះថាឡានហ្នឹងម៉ូតូហ្នឹងគឺនៅទៅម៉ងតាគ្នាយល់ទៅម្នាក់ស្រីនឹងឈួតណាបងឡើងឡានបើខ្ញុំឡើងឡានដែរពេលហ្នឹងកាសែត Promon Cable ជា website កំសាន្តអនឡាញដែលពេញនិយមលេខ1ល្អផ្ដាច់គេប្រចាំនៅកម្ពុជាក្នុងកាឡាបាល់ទាត់កាស៊ីណូបន្ទាប់ផ្ទាល់គីណូស្លុតម៉ាស៊ីន